បាទថ្ងៃនេះខ្ញុំមកថតវីដេអូមហាសង្ក្រាន្តនៅភូមិដំរីឆ្លងឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលនេះជាពិធីគោរពពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងនៅឃុំស្អាងភ្នំមានផ្លែឈើដាក់តាំងជាលម្អដើម្បីអបអរសាទរបុណ្យចូលឆ្នាំនេះជាអកកដងបាទហើយមានប្រគំតន្ត្រីនៅពេលរាត្រីជាប់គ្នា3ថ្ងៃ3យប់ពេលនេះជាទិដ្ឋភាពថ្ងៃដំបូងថ្ងៃចូលទី1មហាសង្ក្រាន្តនៅឃុំស្អាងភ្នំមានទិដ្ឋភាពល្អប្រសើរគួរឲ្យគយគន់ដែលមានទិដ្ឋភាពឃើញថាមនុស្សចាប់ផ្ដើមមកបន្តបន្ទាប់